ចូលបន្ទប់ទឹកមិញគេនិយាយដើមណោះគ្នាចាលក្ខណៈថានេះវាជារឿងទី1របស់ខ្ញុំដែលខ្ញុំទៅតែជួបបងប្អូនទាំងគ្នាហើយខ្ញុំតែងតែឃើញបងបងចាអឺគាត់លេង TikTok ឬក៏បងបងគាត់តារាសិល្បៈគាត់តែងតែនិយាយអាក្នុងអាលក្ខណៈថាយើងចូលក្នុងបន្ទប់ទឹកហើយគេអត់ដឹងគេអត់ដឹងថាយើងនៅនឹងអីចឹងណាគេនិយាយបងប្អូនទាំងគ្នាមិញនេះបងប្អូនទាំងគ្នាខ្ញុំមកអ៊ីដេនចាមកដើរចូលក្នុងបន្ទប់ទឹកហើយបងប្អូនស្រីរបស់ខ្ញុំគាត់នៅក្រៅដើម្បីខ្ញុំឲ្យមើលកាបូបរបស់ខ្ញុំដែលទុកនៅក្រៅចឹងទៅជាក្រុមរបស់គេនេះមានដូចជា3 4នាក់ប្រុស2ស្រី3មិញហ្នឹងណាហើយជាប្រុស2ស្រី3បងស្រីម្នាក់អាសហ្នឹងគាត់អត់ទៅអីទេចាប៉ុន្តែអ្វីដែលសំខាន់ចាបងស្រីម្នាក់ពាក់អាវខ្មៅរៀងចំណាស់ចារៀងចំណាស់ហើយមុខលក្ខណៈខ្ញុំអត់ដឹងនិយាយថាម៉េចគឺលក្ខណៈថាគាត់គាត់ទឿគាត់ទឿហើយមុខគាត់លក្ខណៈ ទៅ និយាយទៅខ្ញុំខ្ញុំសុំទោសហ៎បងដោយសារតែខ្ញុំឃើញនឹងផ្ទាល់ភ្នែកគឺដោយសារអីជាតិនេះបងកើតមកមិនស្អាតដោយសារតែបែបហ្នឹងបងណាចាអាទឿឲ្យមុខអត់សូវបានទៀតនេះខ្ញុំមិនមែនថាអីទេដោយសារតែពេលខ្លះយើងដឹងតែមុខយើងអញ្ចឹងយើងធ្វើបន់ឲ្យបានច្រើនទៅជាតិខោជាតិក្រោយគឺយើងយើងស្អាតហ្មងយល់អត់ពេលអាសូនគាត់ថាអឺអឺម៉ាក់លាក់មិនមែនអីអញ្ចឹងណាគេអឺម៉ាក់លាក់មិនមែនម៉ាក់លាក់តារា TikTok ហ៎ហើយស្រាប់តែបងស្រីមួយពាក់ឲ្យខ្មៅហ្នឹងគាត់តវិញថាម៉េច ថាយេអឺមើលអីគេមើលមើលមើលវាមិនស្គាល់បើបើបើវាអាក្រក់ជាងយើងអញ្ចឹង មើលវាមិនស្គាល់បើវាអាក្រក់ជាងយើង ហើយហើយហើយបងម្នាក់ផ្សេងថាកេះកុំកុំនិយាយបងអូនគេហ្នឹងអញ្ចឹងណាដល់ពេលទៅគេនៅនិយាយមិត្តភក្តិមិត្តភក្តិយើងតារាមកកណ្ដោទេតាតារាតាទៅឲ្យខ្វល់ និយាយឈ្មោះខ្ញុំឡើងពេញពេញមាត់ហើយមិត្តភក្តិយើងឡើងមកកណ្ដោណែនឹងបងតេះដៀលជាមួយនឹងសម្រាប់របស់នេះខ្ញុំបងគួរតែយកកញ្ចក់ឆ្លុះមើលខ្លួនឯងថាបងរាល់ថ្ងៃនេះបងស្អាតហើយឬនៅស្បែកមុខបងស្អាតហើយឬនៅជាមួយនឹងកម្ពស់បងខ្ពស់ហើយឬនៅណាបងណែចាបងគួរតែមើលខ្លួនឯងសិនចាលក្ខណៈថាខ្ញុំមិនមែនមើលងាយគេណាបងចាំមនុស្សខ្ញុំកើតមកម្ដងចំណុចនេះខ្ញុំមិនដែលមើលងាយអ្នកណាទេដោយសារតែគេស្អាតមិនស្អាតជាសិទ្ធិរបស់គេគេស្អាតមិនស្អាតនេះជាសម័យខ្លួនរបស់គេគេកាត់មកប៉ុណ្ណាគេយកប៉ុណ្ណឹងខ្ញុំកាត់មកប៉ុណ្ណាគឺខ្ញុំយកប៉ុណ្ណឹងចាហ្នឹងសម្រាប់ខ្ញុំខ្ញុំមិនថាខ្វះខ្វាយរឿងគេគេស្អាតគេស្អាតក៏សរសើរគេស្អាតទៅចាឲ្យបងស្រីមិញបងគួរកែប្រែខ្លះទៅចាកែប្រែខ្លះទៅបងណាបងអាយុមួយឯងប៉ុណ្ណាក៏ដោយបើសិនជាមួយឯងចេះឲ្យតម្លៃគេចាបងឯងសំដីសំដៅបងគួរគោរពគេសំដីបបងលក្ខណៈចេញមកគេទទួលបានគឺប្រើពាក្យថាអូនលាក់ឬក៏អាលាក់ចាឬក៏ស្រីលាក់តាមត្រង់មិញណាមិញមិញលក្ខណៈថាខ្ញុំអញ្ចឹងហើយបងអូនតាគ្នាបងអូនស្រីរបស់ខ្ញុំហ្នឹងក៏ប្រាប់ថាម្នាក់ហ្នឹងថាខ្ញុំអញ្ចឹងគូថាខ្ញុំដើរទៅរហ្មងមិញនេះខ្ញុំដើរមករហ្មងនេះនៅមុខនេះខ្ញុំដើរមករហ្មងខ្ញុំខ្លាចតាគាត់មើលខ្ញុំអត់សូវច្បាស់អញ្ចឹងណាបងចាខ្លាចមើលអត់សូវច្បាស់ហើយខ្ញុំក៏ដើរចេញមកឲ្យគាត់មើលកាន់តែច្បាស់ចាលក្ខណៈខ្ញុំមកហើយជឿដល់ខ្ញុំឈរមើលគាត់តែម្ដងចានេះខ្ញុំឈរមើលគាត់ដោយសារតែមីសុតវាអត់ខ្លាចភ្លើងចាពេលខ្ញុំឈរនឹងភ្លាមលក្ខណៈគេឃើញគេលក្ខណៈគេញឹមញែមញឹមញែណាបងតោះគ្នាគេញឹមញែមញឹមញែមហើយខ្ញុំចង់ដឹងថាអឺអ្នកដែលថាឲ្យខ្ញុំគាត់មុខមិនចាខ្ញុំទៅជួបមិញហ្នឹងចាខ្ញុំបានឃើញហើយចាអឺគេថាចប់តែម្ដងចា មិនមែនសើចំអកទេបងដោយសារទង្វើរបស់បងធ្វើនេះគឺឲ្យគេមើងងាយបងខ្លួនឯងឯងចាដល់ផ្ទះវិញបើសិនជាបងឃើញវីដេអូខ្ញុំមួយនេះហើយបងគួរតែយកកញ្ចក់អាអាកញ្ចក់ឬក៏បងអត់មានកញ្ចក់ទេផ្ទះបងចាបងគួរតែយកផ្តិលមួយដួសទឹកក្នុងផ្តិលហ្នឹងឲ្យបងឆ្លុះទៅបងណាចាឬក៏បងអត់មានទឹកទៀតហើយបើមនុស្សរស់អត់មានទឹកគឺស្លាប់ចាអញ្ចឹងមានទឹកហើយចាបងឆ្លោះមើលទៅថាមុខរបស់បងបែបមិនដោយសារមកខ្ញុំឃើញហើយខ្ញុំឃើញហើយចាខ្ញុំឈរឲ្យបងមើលហ្មងមុខរបស់បងបើគិតទៅ ក្នុងចំណោមអឺអឺក្នុងចំណោមអត់ស្រីស្អាតគឺអត់មានបងទេចាអញ្ចឹងណាខ្ញុំគួរតែហើយកពស់អ្នកខ្ពស់គឺអត់មានបងដូចគ្នាចាអឺមិញគេនិយាយថាគេថាគេស្អាតធ្វើមកក៏សមចាដល់ពេលទៅខ្ញុំក៏ឈើក្បែរហ្នឹងខ្ញុំថាខ្ញុំខ្ញុំដាក់គាត់ថាបងស្អាតថាខ្ញុំនិយាយមិញខ្ញុំថាបងស្អាតដល់ពេលគាត់ឆ្លើយវិញទៅស្អាតចាញ់ស្អាតចាញ់អឺ អ្នកថា អឹងស្អាតចាញ់អ្នកថាទេ គាត់និយាយចឹងយល់អត់អីថាមានណាមកឯងស្អាតតា អត់ទោសណាបងណាចាវីដេអូនេះខ្ញុំសូមឲ្យបងកែប្រែជាមួយនឹងអត្តចរិតមួយនេះចេញចាកែប្រែទៅបងកែប្រែទៅព្រោះអីវាអត់មានបានអីមកវិញក្រៅពីគេដឹងអត្តចរិតរបស់បងហើយ គេដឹងនិយាយថាម៉េចបងចាបងគួរតែអន្សំបនទៅគេស្អាតមិនស្អាតជាសិទ្ធរបស់គេជារឿងរបស់គេចាអានេះជារឿងរឿងរបស់គេទេបងកុំខ្វល់បងគិតថាអាអានេះជារឿងរបស់គេទៅអាចទៅពាក់ព័ន្ធអីរងថ្ងៃធ្វើតែបនឲ្យបានច្រើនទៅសាងបនឲ្យបានច្រើនទៅកម្មពីវាមានពិតបងពេលខ្លះវាអត់មានជាតិក្រោយវាជាតិនឹងពិតប្រកបបងចាចុងវីដេអូបងនេះគឺខ្ញុំជូនចាជូនបងនៅបណ្ណាគួរតែកែប្រែជាមួយនឹងអត្តចរិតខួអន់ចាខួដែលគិតអវិជ្ជមានលើគេហ្នឹងចាកែប្រែទៅបើគេស្រីស្អាតពិតប្រកបទៅគេអត់និយាយបែបហ្នឹងសោះនិយាយមែននិយាយមែនបើគេស្រីស្អាតពិតប្រកប No ខ្ញុំឃើញបងមិញហើយខ្ញុំពិតជា អាណាធម៌ផង OK វីដេអូមានតែប៉ុណ្្នឹងទេហើយខ្ញុំអត់ដឹងថាមានបងបងណាខ្លះដែលគាត់ជួបរឿងដូចខ្ញុំមិញទេចាខ្ញុំគិតថាប្រហែលជាមានដែរប្រហែលជាបងបងដែលគាត់តារា TikTok ឬក៏តារាសិល្បៈអញ្ចឹងទៅគេជួបក្រៅពេលខ្លះគេនិយាយល្អគេនិយាយអាក្រក់អីអញ្ចឹងណាចាហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំសូមផ្ដាំផងណាបងតែបើសិនជាបងថាខ្ញុំអត់ស្អាតបងអាចជួបខ្ញុំបានដោយសារខ្ញុំឃើញបងមិនដែរបងអាចជួបខ្ញុំបានបងវាស់ស្បែកជាមួយខ្ញុំបានបងវាស់ស្បែកមុខមួយខ្ញុំបាន។